មកទៅទៀតកូនទៅទៀតទៀតមកបងបាវមកទៀតឲ្យយើងយកអាហ្នឹងចូលបាវអត់អស់ហ្នឹងទៅទៀតហេដល់កហើយមកលេងពួកមកញុំមួយមើលអីគាត់ចាអឺអឺតោះមកទឹកចាញ់ដល់ណាមកជើងណាមកមកលេងអញ្ចឹងតោះតោះតោះតែមើលបងៗទៀតតោះតែមើលបងទៀតតោះអូយកបលៃចោលហ្នឹងអោយបោះហត់យាយអីអូយអូចាប់ទេអូចាប់ទៅអត់យកខលអីអីខ្ញុំបាក់អូនខ្លួនហើយអេហឹមចាអាទៀតហ្នឹងបងទៀតបលខាងគេកាកូនគេហើយគាត់ទៅដល់អូឆាំងខ្លួនតែឲ្យគេមកឲ្យគេទៅខាងណាទៅណាគេអើទីអីបងទាំងជាតិទាំងមកទាំងនេះខ្ញុំពួកអាចពួតទាំងខ្ញុំទេចាមានពុកចាតែពុកទាំងបងអាពុកជាអ